ប្រសិនបើយើងអត់មានអតិថិជនយើងអត់មានប្រាក់ចំណូលឃើញអាជីវកម្មមួយចំនួនត្រូវបានបិទទ្វារដោយសារអីអត់មានអតិថិជនបាទអត់មានអតិថិជនអញ្ចឹងនៅពេលដែលអត់មានអតិថិជនគឺយើងអត់មានប្រាក់ចំណូលតែម្ដងបាទអញ្ចឹងគោលបំណងធំបន្ទាប់ពីយើងបង្កើតផលិតផលបង្កើតសេវាកម្មបានមកហើយយើងត្រូវការអតិថិជនហើយរក្សាអតិថិជនឲ្យនៅប្រើប្រាស់ជាមួយយើងឲ្យបានយូរកាន់តែយូរកាលណាក្រុមហ៊ុនរបស់យើងកាន់តែរីកចម្រើនកាលនោះហើយអ្នកថ្មីថ្មីកាន់តែចូលមកកាន់តែច្រើនកាលណាអាក្រុមហ៊ុនរបស់យើងក៏កាន់តែរីកចម្រើនប្រាក់ចំណូលរបស់យើងក៏កាន់តែកើនឡើងពេលនោះផងដែរតពីបជាទិញកាត់បានផលិតផលបានសេវាកម្មទៅប្រើប្រាស់ហើយផ្នែកមួយទៀតដែលសំខាន់បាទគឺរក្សាអតិថិជនឲ្យនៅជាមួយយើងតាមជាអីផ្ដល់ការប្រឹក្សាយោបល់ប្រឹក្សាយោបល់ជាមួយកាត់បន្ថែមទៀតផ្ដល់ដំណោះស្រាយល្អល្អជូនពួកគាត់បាទហើយទទួលយកស្ដាប់គាត់រាល់ការ comment complain ក៏ដោយគាត់ comment ពាក់ព័ន្ធជាមួយនឹងចំណុចដែលយើងត្រូវកែលម្អក៏ដោយគឺយើងត្រូវស្ដាប់គាត់រួចហើយអរគុណគាត់ដែលគាត់បានជួយយើងបន្ថែមទៀតបាទរួចហើយនៅពេលដែលយើងថែរក្សាពួកគាត់បានល្អអរលោកសាច់បងប្អូនសាក់គិតមើលថានៅពេលដែលយើងជាអ្នកលក់មួយឬក៏ក្រុមហ៊ុនកន្លែងយើងមួយនេះជាកន្លែងដែលល្អមានផលិតផលល្អសេវាកម្មល្អមានភាពរស់រាយរាក់ទាក់ផ្ដល់ការប្រឹក្សាយោបល់ល្អយកចិត្តទុកដាក់ជាមួយអតិថិជនយើងសាក់គិតមើលថាតើអតិថិជននឹងនិយាយយ៉ាងម៉េចអំពីយើងទៅកាន់មិត្តភ័ក្តិទៅកាន់បងប្អូនទៅកាន់ក្រុមគ្រួសាររបស់គាត់បាទអញ្ចឹងនៅពេលដែលគាត់និយាយល្អពីយើងអរលោកសាច់បងប្អូនសាក់គិតមើលថាតើអ្នកដតីគេនឹងគិតយ៉ាងម៉េចអំពីយើងពីព្រោះពេលខ្លះយើងជាអ្នកលក់យើងនិយាយថាអូផលិតផលខ្ញុំល្អនេះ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 ប៉ុន្តែអតិថិជនអាចមិនជឿជាក់ទេប៉ុន្តែប្រសិនបើមានអតិថិជនដែលគាត់ធ្លាប់បានទិញដែលគាត់ធ្លាប់បានប្រើប្រាស់រួចហើយនិយាយល្អពីយើងយើងសាក់គិតមើលថាតើអតិថិជនថ្មីថ្មីគាត់ជឿយើងឬក៏ជឿមិត្តភក្តិបងប្អូនរបស់គាត់ដែលបានប្រើរួចហើយវាប្រកាសណាស់ថាយើងនឹងជឿមិត្តភក្តិជឿបងប្អូនបាទគាត់នឹងជឿមិត្តភក្តិបងប្អូនរបស់គាត់ដែលនិយាយប្រាប់ផលិតផលនេះវាអញ្ចេះវាអញ្ចេះវាអញ្ចេះល្អអញ្ចេះល្អអញ្ចេះអញ្ចឹងនៅពេលដែលគាត់ជឿជាក់លើមិត្តភក្តិបងប្អូនរបស់គាត់ណែនាំប្រាប់បន្តសួរតើគាត់ទៅទិញអ្នកណាគាត់អាចនឹងចូលមកទិញជាមួយយើងសួរយើងចំណេញទេបាទយើងចំណេញអញ្ចឹងយើងត្រូវរក្សាពួកគាត់ពេលខ្លះអតិថិជនខ្លះគឺជា potential customer ជាអតិថិជនមួយដែលមានសក្តានុពលដែលគាត់តែម្នាក់ប៉ុន្តែគាត់អាចជួយធ្វើការ recommend ទៅដល់មនុស្ស4 10 20នាក់30នាក់ឲ្យបន្ថែមទៀតអញ្ចឹងធ្វើយើងចំណាញ់ពីព្រោះនៅក្នុងក្រុមហ៊ុនមួយនៅក្នុងស្ថាប័នមួយខ្ញុំមើលឃើញថាដើម្បីយើងមានប្រាក់ចំណូលគ្រប់គ្រាន់គឺយើងត្រូវការអតិថិជនត្រូវការអតិថិជនមកទិញមកប្រើប្រាស់ផលិតផលរបស់យើងជាប្រចាំបាទអញ្ចឹងយើងត្រឡប់មើលវិញតើនៅក្នុងក្រុមហ៊ុននៅក្នុងស្ថាប័នរបស់លោកស្រីនៅក្នុងពេលបច្ចុប្បន្ននេះយើងត្រូវការអតិថិជនប្រមាណអ្នកដើម្បីឲ្យយើងមានប្រាក់ចំណូលគ្រប់គ្រាន់ឲ្យយើងបានចំណេញឲ្យយើងអាចបានចំណេញអាចធ្វើឲ្យយើងមានការរីកចម្រើនបាទនេះគឺជាផ្នែកមួយដ៏សំខាន់ពីព្រោះនៅពេលដែលយើងបង្កើតបានអតិថិជនមកហើយគាត់ទិញរួចហើយអីហើយនេះបើគាត់ឈប់មកបន្តទិញយើងត្រូវទទួលអតិថិជនថ្មីថ្មីថ្មីមកទៀតវាជារឿងមួយដ៏ត្រឹមត្រូវដែលយើងត្រូវការអតិថិជនថ្មីថ្មីបាទប៉ុន្តែអ្នកដែលទិញបានហើយយើងកុំបោះបង់គាត់ចោលកុំទុកគាត់ចោលយើងត្រូវរក្សាពួកគាត់ឲ្យនៅបន្តទិញជាមួយយើងរោវិធីសាស្ត្រមួយចំនួនដើម្បីអាចឲ្យគាត់នៅបន្តទិញជាមួយយើងដើម្បីអីដើម្បីធ្វើឲ្យ business របស់យើងមានស្ថិរភាពពីព្រោះក្រុមហ៊ុនរបស់យើងគឺយើងត្រូវពឹងទៅលើអតិថិជនបាទគ្រប់ក្រុមហ៊ុនទាំងអស់ដែលបង្កើតបានមកគឺយើងត្រូវពឹងទៅលើអតិថិជនដើម្បីបានប្រាក់ចំណូលប្រសិនបើយើងអត់ពឹងទៅលើអតិថិជនសួរយើងបានអីយើងបានប្រាក់ចំណូលពីណាបាទអញ្ចឹងវាអត់ខុសពីយើងញ៉ាំបាយយើងត្រូវការពឹងសភាវៈដតីដើម្បីចិញ្ចឹមរាងកាយរបស់យើងបាទយើងត្រូវការញ៉ាំបាយយើងត្រូវការញ៉ាំអាហារបាទយើងត្រូវការជីវជាតិត្រូវការប្រូតេអ៊ីនវីតាមីនអីផ្សេងផ្សេងអញ្ចឹងយើងត្រូវការពឹងសភាវៈដតីដើម្បីឲ្យរាងកាយរបស់យើងមានជីវិតបាទរស់នៅបានល្អប្រសើរមានសុខភាពល្អសុខភាពមាំមួន
អាជីវកម្មរបស់យើងក៏ដូចគ្នាអាជីវកម្មរបស់យើងត្រូវការពឹងទៅលើអតិថិជនដើម្បីយើងបានប្រាក់ចំណូលប្រសិនបើយើងអត់មានអតិថិជនយើងអត់មានប្រាក់ចំណូលឃើញអាជីវកម្មមួយចំនួនត្រូវបានបិទទ្វារដោយសារអីអត់មានអតិថិជនបាទអត់មានអតិថិជនអញ្ចឹងនៅពេលដែលអត់មានអតិថិជនគឺយើងអត់មានប្រាក់ចំណូលតែម្ដងបាទអញ្ចឹងគោលបំណងធំបន្ទាប់ពីយើងបង្កើតផលិតផលបង្កើតសេវាកម្មបានមកហើយ យើងត្រូវការអតិថិជនហើយរក្សាអតិថិជនឲ្យនៅប្រើប្រាស់ជាមួយយើងឲ្យបានយូរកាន់តែយូរកាលណាក្រុមហ៊ុនរបស់យើងកាន់តែរីកចម្រើនកាលនោះហើយអ្នកថ្មីថ្មីកាន់តែចូលមកកាន់តែច្រើនកាលណាក្រុមហ៊ុនរបស់យើងក៏កាន់តែរីកចម្រើនប្រាក់ចំណូលរបស់យើងក៏កាន់តែកើនឡើងពេលនោះផងដែរបាទនេះគឺជាផ្នែកមួយដែលអស់លោកសៃបងប្អូនអាចយល់ទៅធ្វើការពិចារណាឡើងវិញហើយយើងត្រូវធ្វើការសិក្សាមើលបាទពាក់ព័ន្ធជាមួយនឹងដំណាក់កាល នៃការសម្រេចចិត្តរបស់អតិថិជនតើរាល់ថ្ងៃនេះដើម្បីអីគេស្គាល់យើងប្រើវិធីសាស្ត្រណាហើយបាទដោយមានក្រុមហ៊ុនខ្លះមួយចំនួនអរលោកសៃបងប្អូនមួយចំនួនខ្លះត្រូវបានតាក់ទងមកខ្ញុំចង់សួរប្រឹក្សាយោបល់ពាក់ព័ន្ធជាមួយនឹងធ្វើយ៉ាងម៉េចបើក្រុមហ៊ុនរបស់ខ្ញុំកំពុងតែជាប់គាំងបើហាងរបស់ខ្ញុំកំពុងតែជាប់គាំងអត់មានអ្នកមកប្រើប្រាស់អត់មានអ្នកមកទិញយើងត្រូវតែពីមុនយើងមានលុយយើងបើហាងយើងបើទីតាំងរួចហើយ
ស់គ្នាយើងចាប់ដើមធ្លាក់យើងចាប់ដើមកៀងតែម្ដងយើងអត់មានអ្នកមកតែម្ដងអត់មានអតិថិជនដែលចូលមកដល់ទីតាំងរបស់យើងទៀតតែម្ដងបាទអញ្ចឹងយើងត្រូវកលេកមើលមកវិញហេតុអីបានអតិថិជនគាត់អត់មកទិញអត់មកប្រើប្រាស់ជាមួយយើងដោយសារអីគាត់អត់ស្គាល់អតិថិជនខ្លះគាត់អត់ស្គាល់អតិថិជនដែលស្គាល់ហើយពេលខ្លះគាត់អាចជិនគាត់អាចធុញគាត់អាចទៅរកលែងថ្មីគាត់ទៅសាកល្បងផលិតផលថ្មីសេវាកម្មថ្មីអញ្ចឹងត្រូវរកវិធីដើម្បីឲ្យអតិថិជនថ្មីថ្មីស្គាល់ម្ដងតើធ្វើយ៉ាងម៉េចដើម្បីគាត់ស្គាល់បាទអញ្ចឹងនៅពេលដែលគាត់ស្គាល់គាត់នឹងអាចចាប់អារម្មណ៍គាត់អាចពិចារណាគាត់អាចសម្រេចចិត្តគាត់អាចប្រជាទិញជាមួយយើងហើយគាត់អាចបន្តទិញបាទដូចខ្ញុំពេលខ្លះខ្ញុំធ្លាប់ខ្ញុំចូលចិត្តទៅញ៉ាំកាហ្វេញ៉ាំអីនៅកន្លែងណាមួយមុនដំបូងយកតែស្គាល់ទេប៉ុន្តែនៅពេលដែលអង្គុយមើល Facebook ទៅឃើញអូទីតាំងគេតំណងស្អាតអញ្ចឹងយើងក៏ទៅចូលតែម្ដងទៅទៅលើកទី1ទៅដល់ឃើញកន្លែងគេស្អាតអូមើលឃើញបុគ្គលិករស់រាយរាក់ទាក់អូដល់ពេលយើងទៅញ៉ាំអាហារឬក៏ញ៉ាំកាហ្វេញ៉ាំនំគេហ្នឹងអូឆ្ងាញ់ឆ្ងាញ់អញ្ចឹងចង់ទៅទៀតអញ្ចឹងនៅថ្ងៃក្រោយទៅមានអ្នកណាចង់ទៅជាមួយអូខេតោះអូចង់ជួបគ្នាអាចមកភាក្សានៅកន្លែងនេះបានពេលញ៉ាំអីជុំគ្នាបានអញ្ចឹងចំណាញ់ទេបាទពេលខ្លះអតិថិជនតែមួយប៉ុន្តែអាចនាំមិត្តភក្តិទៅ4 5នាក់4 10នាក់ទៅបន្ថែមទៀតបាននៅពេលណាដែលយើងធ្វើឲ្យគេស្គាល់ហើយយើងថែរក្សាពួកគាត់ឲ្យបានល្អបាទបំរើសេវាកម្មឲ្យបានល្អយកចិត្តទុកដាក់ជាមួយគាត់គុណភាពផលិតផលសេវាកម្មរបស់យើងបើជាភោជនីយដ្ឋានយើងពង្រឹងពាក់ព័ន្ធជាមួយនឹងរសជាតិពាក់ព័ន្ធជាមួយនឹងអនាម័យឲ្យបានល្អហើយសេវាកម្មយើងឲ្យមានការរស់រាយរាក់ទាក់ទៀតខ្ញុំជឿថាអតិថិជននឹងត្រឡប់មកវិញហើយនឹងបន្តនៅជាមួយយើងប្រើម្ដងហើយម្ដងទៀតមកទិញមកញ៉ាំហើយម្ដងទៀតជាមួយយើងផងដែរ